អ្នកនាយករដ្ឋមន្ត្រីលោក Volodymyr Zelensky <Sanly> បានលើកឡើងអំពីការរំពឹងទុកថាកញ្ចប់ជំនួយយោធារបស់លោកខាងលិចថ្មីថ្មីបន្ថែមទៀតសម្រាប់អ៊ុយក្រែននឹងត្រូវបានចាត់តាំងលក្ខខណ្ឌនៅក្នុងខែនេះនិងខែក្រោយនេះបាទតាមការចិញ្ចែងផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី21ខែមករាឆ្នាំ2024 នៅក្នុងសន្ត្រកថាតាមវីដេអូលោក Zelensky បានគូបញ្ជាក់ថាយើងកំពុងរៀបចំកិច្ចព្រមព្រៀងថ្មីជាមួយដៃគូនឹងជាកិច្ចព្រមព្រៀងទ្វេភាគីដែលរងមុំគួរតែអាចមានលទ្ធផលដែលត្រូវរើគ្នានៅក្នុងខែមករានិងកុម្ភៈមានការប្រឆេទចលាក់រួចហើយនៅក្នុងឯកសារកិច្ចព្រមព្រៀងថ្មីដែលត្រូវបានកែរំពឹងតុក ការពិដានខែមករានេះចក្រភពអង់គ្លេសបានប្រកាសថានឹងបង្កើនការគ្រប់គ្រងរបស់ខ្លួនដល់អ៊ុយក្រែនសម្រាប់ឆ្នាំ2024ឲ្យដល់ចំនួន2.5ពាន់លៀនប៉ោនឬស្មើនឹង3.19ពាន់លៀនដុល្លារ ចំណែកប្រធានាធិបតីបារាំងលោកអេម៉ាណូអែលម៉ាក្រុងក៏បាននិយាយថានឹងធ្វើដំណើរទៅអ៊ុយក្រែននៅក្នុងខែកុម្ភៈដើម្បីបញ្ចប់កិច្ចប្រំពៃធានាសន្តិសុខទ្វេភាគីដែលទីក្រុងប៉ារីសនឹងផ្ដល់សិទ្ធិវុឌ្ឍទំនើបបន្ថែមទៀតរួមទាំងមីស៊ីលរយៈចម្ងាយឆ្ងាយ គួរបីចាស់ផងដែរថាក្រោយរុស្ស៊ីបើកើវាប្រហារពេញលេងលើអ៊ុយក្រែននៅក្នុងខែកុម្ភៈឆ្នាំ2022សម្ព័ន្ធមិត្តលោកខាងលិចបានរួមគ្នាបដាល់ចំនួនយោធាក្នុងទំហំដែលមិនធ្លាប់មានសម្រាប់ទីក្រុងគៀវប៉ុន្តែនៅខណៈដែលសង្គ្រាមអស់បន្លាយចូលដល់ឆ្នាំទី3ហើយមានការផ្លាស់ប្ដូរតិចតួចនៅតាមសមរភូមជួរមុខរយៈពេល12ខែកន្លងមក នឹងការប្រឆាំងកាន់តែខ្លាំងឡើងជំវិញការបដាល់ជំនួយនៅក្នុងសហរដ្ឋអាមេរិកនាំឲ្យការបដាល់មូលនិធិនិងសម្ប្រយោជធិការមានភាពយឺតយ៉ាវក្នុងប្រមាណខែចុងក្រោយនេះបរិយ مي កុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយ مي កុងឡែនផ្ដោតជីវិតរិទ្ធរាយនិងជោគជ័យនៅទីនេះ